នៅវេលាប្រហែលជាម៉ោង1កន្លះយប់អាធ្រាត្រស្រីម្នាក់ដែលមានឈ្មោះថា Mabel Jackson បានឮសំឡេងទូរស័ព្ទគាត់រោលព្រោះតែជាពេលយប់ជ្រៅគាត់មានអារម្មណ៍ថាប្រហែលជាមានរឿងអ្វីបន្ទាន់កើតឡើងដូច្នេះគាត់ក៏បានលើកទូរស័ព្ទភ្លាមៗនៅម្ខាងទៀតនៃខ្សែទូរស័ព្ទគឺជាកូនប្រុសរបស់គាត់ដែលមានអាយុ26ឆ្នាំដែលមានឈ្មោះថា Rooney ដែល Rooney បានទូរស័ព្ទមកដើម្បីចែករំលែកដំណឹងដែលគាត់បានគិតថាជាដំណឹងល្អសម្រាប់គ្រួសារគាត់បានប្រាប់ម្ដាយគាត់ថាគាត់និងភរិយារបស់គាត់ Doreen ទើបទទួលបានការផ្ដល់ការងារមួយនៅក្នុងក្រុមហ៊ុនមួយនៅក្នុងតំបន់ដែលពួកគាត់ទាំងពីរបាននិយាយថាពួកគាត់មានគម្រោងចាប់ផ្ដើមការងារថ្មីមួយនេះភ្លាមៗហើយនឹងចេញដំណើរនៅពេលយប់នេះតែម្ដងសំឡេងដែលពួកគេបាននិយាយជាភាសារ៉ូនីនស្ដាប់ទៅស្ងប់ស្ងាត់និងធម្មតាប៉ុន្តែមុនពេលបញ្ចប់ការសន្ទនាគាត់បាននិយាយពាក្យមួយដែលក្រោយមកបានក្លាយជាពាក្យដែលម្ដាយរបស់គាត់មិនអាចភ្លេចបានសម្រាប់ជីវិតទាំងមូលរបស់គាត់បាននិយាយថាបើខ្ញុំមិនត្រឡប់មកវិញទេសូមមករកខ្ញុំផងណាម៉ាក់ពាក្យមួយនេះពិតជាខ្លីណាស់ប៉ុន្តែពោរពេញដោយអត្ថន័យយ៉ាងជ្រាលជ្រៅដែលស្ដាប់ទៅមិនប្រក្រតីនឹងការព្រួយបារម្ភដែលនៅពេលនោះម្ដាយរបស់គេមិនទាន់យល់ច្បាស់ពីអត្ថន័យនោះឡើយរ៉ូនីនិងភរិយារបស់គាត់មានកូនប្រុស2នាក់នោះគឺ Roselle អាយុ9ឆ្នាំនិងកូនពៅ Roanne មានអាយុ4ឆ្នាំដែលគ្រួសាររបស់គេនេះគឺរស់នៅក្នុងប្រទេសកាណាដាមុនពេលកើតហេតុរ៉ូនីនធ្លាប់ធ្វើការជាអ្នកគ្រប់គ្រងហាងមួយប៉ុន្តែដោយសារតែគាត់របួសខ្នងធ្ងន់ធ្ងរគាត់ត្រូវបាត់បង់ការងារមួយនេះចោលការបាត់បង់ប្រាក់ចំណូលសំខាន់នេះបានធ្វើឲ្យគ្រួសាររបស់គាត់ធ្លាក់ចូលក្នុងស្ថានភាពហិរញ្ញវត្ថុដែលមិនសូវល្អនោះឡើយព្រោះតែរ៉ូនីនជាប្តីគឺជាគោលចំហឬក៏ជាមេគ្រួសារដូច្នេះហើយការរកប្រាក់ចំណូលសំខាន់ណាស់សម្រាប់គ្រួសារការអត់ការងារធ្វើបានធ្វើឲ្យគាត់មានសម្ពាធខ្លាំងមែនទែនបើទោះបីជាពួកគេទទួលបានជំនួយពីសង្គមឬក៏ពីរដ្ឋក៏ដោយតែប្រាក់នោះមិនគ្រប់គ្រាន់សម្រាប់ការចាយវាប្រចាំថ្ងៃនោះឡើយដូច្នេះហើយរ៉ូនីនកាន់តែមានអារម្មណ៍ថាគាត់ត្រូវតែរកការងារថ្មីមួយឲ្យបានល្អហើយឆាប់បំផុតដែលនៅយប់មួយរ៉ូនីនបានទៅអង្គុយនៅក្នុងបារមួយនៅក្នុងទីក្រុងដែលគាត់រស់នៅនឹងតែម្ដងនៅទីនោះមានបរិមម្នាក់ដែលគ្មាននរណាគេស្គាល់ឡើយបានចូលទៅអង្គុយក្នុងបារនោះគាត់មិនមែនជាអតិថិជនធម្មតាឡើយសូម្បីតែអតិថិជនឬក៏បុគ្គលិកនៅទីនោះផ្ទាល់ក៏មិនស្គាល់គាត់ដែរសាក្សីដែលបានឃើញបរិមម្នាក់នោះក៏ដូចជាសាក្សីកាមដែលបានឃើញបរិមនោះបានពណ៌នាអំពីបរិមម្នាក់នោះថាគឺជាជនជាតិស្បែកសហើយអាយុប្រហែលជា30ឆ្នាំក្រាស់រាងធំខ្លាំងមែនទែននិងមានកម្ពស់ខ្ពស់ទៀតសក់របស់គាត់ពណ៌ក្រហមហើយពុកមាត់គាត់ក៏មានដែរដុសពេញមុខតែម្ដងគាត់បានពាក់អាវក្នុងក្រឡាផ្លាសែលពណ៌ក្រហមហើយនឹងពាក់អាវក្រៅញូថុងពណ៌ខៀវដែលមានសញ្ញា logo ពណ៌ទឹកក្រូចនៅខាងមុខច្បាស់ចាស់តែម្ដងសាស័យដែលបានឃើញពីអ្នកហ្នឹងក៏បានហាងបន្តទៀតថាបរិសុទ្ធនោះបានអង្គុយនៅនិយាយជាមួយរុននីនហ្នឹងណាតែមិនតិចទេពួកគាត់ក៏បានចាក់ចេញពីបារហ្នឹងទៅជាមួយគ្នាតែម្ដងតែបរិសុទ្ធដែលជាចលនាមកនោះបានប្រាប់រុននីនថាគាត់អាចផ្ដល់ការងារឲ្យពួកគាត់បាននៅក្រុមហ៊ុនកាប់ឈើមួយដែលស្ថិតនៅក្នុងតំបន់ឆ្នេរនៅភាគខាងលិចតាមការពណ៌នាការងារនេះមានប្រាក់ខែគួរឲ្យចាប់អារម្មណ៍និយាយទៅអាចថាច្រើនមិនមែនចប់ត្រឹមនេះទេគាត់ក៏បាននិយាយបន្តទៀតថារ៉ូនីនអាចធ្វើជាកម្មករនៅទីនោះចំណែកដូននេះដែលជាប្រពន្ធអាចធ្វើការជាអ្នកចម្អិនម្ហូបនៅទីនោះសម្រាប់បុគ្គលិកនៅទីនោះតែម្ដងបរិសុទ្ធនោះក៏បានបញ្ជាក់ថាពួកគេត្រូវតែចេញដំណើរភ្លាមៗនៅយប់នោះដើម្បីទៅដល់កន្លែងការងារដោយសារតែស្ថានភាពហិរញ្ញវត្ថុរបស់គ្រួសារនេះកំពុងតែមានបញ្ហារ៉ូនីននិងដូនីនក៏បានយល់ព្រមទទួលយកឱកាសដ៏ពិសេសមួយនេះតែពួកគេទាំងពីរនាក់ត្រូវគិតរឿងមួយទៀតដោយសារតែបញ្ហាមួយទៀតនោះគឺកូនច្បងរបស់គាត់រ៉ាសែនឹងត្រូវចូលរៀននៅពេលឆាប់ៗនេះហើយដែលភ្លាមៗនោះរ៉ូនីនក៏បានទូរស័ព្ទទៅបងប្រុសរបស់គាត់តែម្ដងតែនឹងដោយអ្នកគ្នាដឹងហើយគឺដើម្បីស្នើសុំឲ្យជួយមើលកូនរបស់គាត់ឬអាចថាក្មួយហ្មងទៅដោយសារតែពួកគេទាំងពីរនឹងត្រូវទៅធ្វើការនៅក្រៅក្រុងដែលសោកស្ដាយមែនតើបងប្រុសរបស់គេនឹងបានបដិសេធតែម្ដងនៅពេលនោះបរិសុទ្ធអាណាមកនោះបានផ្ដល់យោបល់ថាកូនអាចទៅជាមួយពួកគេបានព្រោះតែនៅក្នុងចម្រងការងារនោះមានកន្លែងថែទាំកុមារដែរនៅម៉ោងប្រហែលជាម៉ោង1:21នាទីយប់ហ្នឹងនៅថ្ងៃទី2រ៉ូនីនបានធ្វើការទូរស័ព្ទទៅម្ដាយរបស់គេតែក្នុងការសន្ទនានោះគាត់បានបញ្យល់ថាគាត់ទទួលបានការងារថ្មីដែលមានប្រាក់ខែល្អហើយគាត់នឹងយកគ្រួសារទាំងមូលហ្នឹងទៅជាមួយព្រោះតែនៅទីនោះមានកន្លែងមើលថែកុមារដែរពេលដែលទៅនឹងម្ដាយរបស់គេបានស្ដាប់មើលទៅដូចជាធម្មតាទេប៉ុន្តែម្ដាយរបស់គេមានអារម្មណ៍ថាមិនប្រក្រតីសោះទោះពីយ៉ាងណាគាត់ក៏អត់សូវបាននិយាយអីច្រើនទៅកាន់កូនរបស់គាត់ដែរតែក្នុងពេលនោះហើយមុនពេលដែលចិត្តបញ្ចប់ទូរស័ព្ទហ្នឹងរ៉ូនីនបាននិយាយពាក្យដែលគួរឲ្យចាប់អារម្មណ៍មួយដែរដែលនិយាយថាបើខ្ញុំមិនត្រឡប់មកវិញទេសូមឯងជួយទៅរកខ្ញុំវិញផងមនុស្សចុងក្រោយដែលបានឃើញគ្រួសារមួយនេះដែលចេញពីហ្នឹងគឺបងស្រីរបស់រ៉ូនីនគាត់បានឃើញពួកគេឡើងឡានជាមួយបារ៉ាណាមកនោះហើយចាក់ចេញពីទីក្រុងនេះទៅ
កាន់ទិសដៅនាំចូលទៅក្នុងតំបន់ព្រៃភ្នំនៅពេលនោះគាត់មានដូចញៀនទី6កើតឡើងទៀតដែលដូចជាមានអ្វីអាចនឹងកើតឡើងទៅកាន់គ្រួសាររបស់គេហ្នឹងណាបងស្រីរបស់រ៉ូនីហ្នឹងបានគិតអញ្ចឹងតែចង់ចូលទៅខាត់ប្អូនដែរប៉ុន្តែវាដូចមានអារម្មណ៍មានចិត្តអីមួយមកសង្កត់ចិត្តឲ្យចូលទៅរៀបរៀងប្អូនថាកុំឲ្យទៅអញ្ចឹងណាប៉ុន្តែនៅតែឲ្យប្អូនទៅតបានដែលគ្មាននរណាម្នាក់នៅទីនោះអាចទស្សទេបានថាការចាក់ចែងនេះនឹងអាចខ្លាចជាចំណុចចាប់ផ្ដើមនៃអាកំបាំងនៃការបាត់ខ្លួនរបស់គ្រួសាររបស់គេទាំងមូលឡើយឡាណូក៏បានធ្វើដំណើរចេញពីទីក្រុងហើយបាត់ទៅក្នុងភាពនៃងងឹតរបស់ព្រៃភ្នំហើយចាប់ពីពេលនោះតទៅគ្មាននរណាម្នាក់បានឃើញពួកគេម្ដងទៀតឡើយវីដេអូនិងរឿងក្តីរបស់យើងអត់ទាន់ចាប់ត្រឹមហ្នឹងទេសម្រាប់អ្នកទស្សនានៅក្នុង TikTok អាចចូលទៅមើលក្នុង YouTube តែម្ដងទៅដោយសារតែវាផុសតែមួយអញ្ចឹងទៅវាបានមកវីដេអូនឹងពេញអញ្ចឹងកុំឲ្យពិបាកទៅដល់រកផាត1ផាត2អញ្ចឹងឥឡូវយើងចូលមកកាន់រឿងក្តីរបស់យើងវិញតែម្ដងទៅឥឡូវនេះយើងដឹងហើយថានេះគឺជាការចាប់ផ្ដើមនៃចុងបញ្ចប់របស់គ្រួសារពួកគេនៅក្នុងផ្លូវមួយរបស់ប្រទេសកាណាដាដដែលនេះផ្លូវ Hello Head Highway គឺជាផ្លូវមួយដែលមមាញឹកក្នុងការធ្វើដំណើរដែរដែលនៅលើផ្លូវមួយនេះនឹងនាំអ្នកធ្វើដំណើរចេញពីវាលទំនាបទៅកាន់តំបន់ភ្នំតំបន់ឆ្នេរដែលពោរពេញទៅដោយព្រៃក្រាស់ខ្មឹករុក្ខជាតិចម្រុះភាវៈចម្រុះគឺជាពាក្យដែលអាចពិពណ៌នាអំពីខេត្តនេះបានល្អបំផុតដែលទាំងអស់នេះហើយដែលគេទទួលស្គាល់ថានេះគឺជាខេត្តប្រទេសកូឡុំបៀក្នុងរយៈពេលប៉ុន្មានសប្តាហ៍បន្ទាប់ប៉ុណ្ណោះអារម្មណ៍មិនស្រួលចិត្តរបស់ម្ដាយដែលជា Mabel នឹងកាន់តែខ្លាំងឡើងរ៉ូនីមិនបានទេទូរស័ព្ទទៅកាន់ម្ដាយគេនោះឡើយដែលជាទម្លាប់ដែលមិនធ្លាប់ធ្វើកាលពីមុននោះឡើយពេលដែលកូននេះទៅណាទៅណីតែងតែទេមកប្រាប់ម្ដាយដែលបញ្ហាទាំងអស់នេះហើយធ្វើឲ្យម្ដាយដែលជា Mabel នេះមានការចម្លែកចិត្តនិងមិនស្រួលចិត្តជាខ្លាំងបើទោះបីជាបែបនោះក៏ដោយតែ Mabel ដែលជាម្ដាយនៅតែគិតទៅក្នុងផ្លូវល្អដែលគាត់បានគិតថាកូនអាចធ្វើនៅកន្លែងកណ្ដាលព្រៃភ្នំដូច្នេះទូរស័ព្ទអាចនឹងមិនមានសេវាហើយសូម្បីតែនាងចង់និយាយអ្វីមួយទៅកាន់ប៉ូលីសក៏តាមបច្ចេកទេសមិនអាចផងដែរដោយសារប៉ូលីសបានបញ្ជាក់ផងដែរថាគ្រាន់តែមូលហេតុប៉ុណ្ណេះគឺមិនអាចចាប់ទុកថាគ្រួសារដែលបានចេញទៅនោះបាត់ខ្លួននោះឡើយតែ Mabel ដែលជាម្ដាយខំរៀបរាប់ត្អូញត្អែប្រាប់ទៅកាន់ប៉ូលីសថាពួកគ្រួសាររបស់ពួកគេចេញទៅដោយមិនប្រាប់ថ្ងៃត្រឡប់មកវិញសូម្បីតែសីថានៅទីនោះក៏មិនបានផងដែរដោយហេតុ Mabel ដែលជាម្ដាយនិយាយបែបនេះធ្វើឲ្យប៉ូលីសបានយកសម្ដីរបស់គាត់ទៅគិតហើយក៏ពិភាក្សាគ្នាដើម្បីចាប់ទុកថារឿងក្តីនេះអាចនឹងបាត់ខ្លួនពិតប្រាកដណាស់ហើយចំពោះប៉ូលីសដែលកាន់រឿងក្តីមួយនេះមានឈ្មោះថាប៉ូលីស RCMP ដែលនៅព្រានចយនៅថ្ងៃទី26ខែសីហាឆ្នាំ1989ក្នុងរយៈពេលតែប៉ុន្មានថ្ងៃបន្ទាប់ប៉ុណ្ណោះប៉ូលីសបានចាប់ផ្ដើមធ្វើការតេទូរស័ព្ទទៅកាន់គ្រួសារមួយចំនួនដែលរស់នៅតំបន់មួយនោះនៅពេលដែលប៉ូលីសតេទូរស័ព្ទទៅកាន់មនុស្សដែលនៅជុំវិញមួយនោះមិនទទួលបានលទ្ធផលអ្វីទាល់តែសោះហើយនៅទីបំផុតប៉ូលីសដែលបានកាន់រឿងក្តីមួយនេះក៏បានបញ្ចេញព័ត៌មានលម្អិតនៃរឿងក្តីមួយនេះទៅកាន់សារព័ត៌មានដែលពេលនោះ Mabel ដែលជាម្ដាយបានគិតអំពីប៉ូលីសដែលបានរកកូនខ្លួនឯងដោយគ្រាន់តែជាការតេទូរស័ព្ទប៉ុណ្ណោះដោយមិនចេញប្រតិបត្តិការអ្វីមួយទៅរកកូនខ្លួនឯងតតែសោះ Mabel ដែលជាម្ដាយបានសង្កេតឃើញថាប៉ូលីសពិតជាមិនយកចិត្តទុកដាក់អំពីរឿងក្តីរបស់កូនមួយនេះតតែសោះអ្វីដែលកាន់តែគួរឲ្យអស់សំណើចនេះទៅទៀតគឺប៉ូលីសបញ្ចប់រឿងក្តីនេះត្រឹមតែប៉ុន្មានសប្តាហ៍តែប៉ុណ្ណោះដែលពិសេសជាងនេះមួយទៀតគ្រួសារមួយនេះមើលទៅហាក់ដូចជាត្រូវបានគេបោកបញ្ឆោតឲ្យទៅកាន់កណ្ដាលព្រៃមួយហើយថែមទាំងទៅទាំងអាយុបត្រាទៀតពួកគេគួរតែខ្លាចទៅជាព័ត៌មានដែលល្បីទូទាំងប្រទេសប៉ុន្តែវាមិនបានកើតឡើងដែលធ្វើឲ្យ Mabel ដែលជាម្ដាយខកចិត្តអំពីប៉ូលីសនៅតំបន់នោះជាខ្លាំងដែលផ្ទុយទៅវិញនៅថ្ងៃពុធទី30ខែសីហា4ខែបន្ទាប់ពីគ្រួសារនេះត្រូវបានរាយការណ៍ថាបាត់ខ្លួនកាសែតក្នុងតំបន់មួយបានបោះពុម្ពអត្ថបទមួយដែលគួរឲ្យខកចិត្តខ្លាំងបំផុតតែម្ដងដោយបានរាយការណ៍ខុសថាគ្រួសារមួយនេះបានបាត់ខ្លួននៅទីក្រុង Brown Lake ប៉ុន្តែជាក់ស្ដែងយើងដឹងហើយថាគ្រួសារនេះបានបាត់ខ្លួននៅក្នុងទីក្រុងព្រីងចនមកការពិតដែលយើងអាចដឹងពីគ្រួសារមួយនេះគឺថាបើទោះបីជាគ្រួសារមួយនេះឬក៏កូនរបស់រ៉ូនីនៅឆ្ងាយយ៉ាងណាក៏ដោយគឺតែងតែទេមកម្ដាយជានិច្ចគឺមិនធម្មតាឡើយកំណត់ត្រាបង្ហាញថាគាត់តែងតែទូរស័ព្ទទៅកាន់ម្ដាយរបស់គាត់ជាប្រចាំថ្ងៃតែនេះគាត់ទៅដល់ខេត្តផ្សេងប៉ុន្តែមិនតាក់ទងមកកាន់ម្ដាយនោះឡើយអ្វីដែលគួរឲ្យចាប់អារម្មណ៍មួយទៀតរ៉ូមីនទុកទ្រព្យសម្បត្តិទាំងអស់នៅក្នុងផ្ទះតែម្ដងដោយមិនយកចេញសម្បីតែមួយរៀលអ្វីដែលគ្រួសារគេយកចេញនោះគ្រាន់តែជាសម្លៀកបំពាក់សម្រាប់ពាក់រយៈពេលទៅតែ2សប្តាហ៍ប៉ុណ្ណោះហើយទោះបីជាការពិតដែលថារ៉ូមីនិងដូនីនបានចោះឈ្មោះកូនទាំងពីរចូលសាលារៀននៅខែកញ្ញាហេតុអ្វីបានត្រូវបញ្ឈប់ភ្លាមដូចនេះដែលវាមើលទៅដូចជាប៉ូលីសបានស៊ើបអង្កេតបានចាប់ផ្ដើមហ្នឹងផ្អែកទៅលើទ្រឹស្ដីដែលថាគ្រួសាររបស់ចេកបាត់ខ្លួនទៅហើយដែលបាត់ខ្លួនដោយចេតនាដូច្នេះប៉ូលីសនឹងមិនធ្វើការស៊ើបអង្កេតឲ្យស៊ីជម្រៅនោះឡើយហើយយើងមកមើលអត្ថបទមួយនេះដែលជាសេចក្តីថ្លែងការណ៍តែមួយដែលប៉ូលីសបានផ្ដល់អំពីរ៉ូមីននោះគឺវាអាចទៅរួចដែលថា
អាចទៅរកការងារថ្មីហើយមិនបានខ្វល់អំពីការដែលទេទូរស័ព្ទទៅកាន់អ្នកផ្ទះនោះឡើយដើម្បីធ្វើឲ្យស្ថានភាពនេះកាន់តែអាក្រក់ជាងមួយសប្តាហ៍បន្តិចក្រោយមកអ្នកនាំពាក្យម្នាក់នៃនាយកដ្ឋានប៉ូលីសព្រានចតបានប្រកាសដោយយល់ច្រឡំថាគ្រួសារនេះត្រូវបានរកឃើញហើយបានត្រឡប់ទៅផ្ទះវិញដោយសុវត្ថិភាពពេលនោះមេបែដែលជាម្ដាយឃើញព័ត៌មានមួយនេះមានការភ្ញាក់ផ្អើលជាខ្លាំងព្រោះពួកគេមិនបានឃើញអត្ថបទមួយនេះចុះផ្សាយក្នុងកាសែតព្រានចតនៅឡើយព្រោះពួកគេរស់នៅទីក្រុងផ្សេងហើយបើយោងតាមប៉ូលីស RCMP ការភ័ន្តច្រឡំនេះត្រូវបាននិយាយថាកើតឡើងពីការដែលអ្នកស៊ើបអង្កេតម្នាក់យកច្រឡំពាក្យរបស់ឪពុករបស់រ៉ូមីអំពីការមើលឃើញរបស់គ្រួសារចែកនឹងមកវិញហើយដូច្នេះប៉ូលីសម្នាក់នោះបានសន្និដ្ឋានថាបានឃើញតែម្ដងហើយពីលើនេះទៅទៀតបន្ទាប់ពីអត្ថបទនឹងត្រូវបានបោះពុំមិនយូរប៉ុន្មានគ្រួសាររបស់ចែកនឹងនិយាយទៅមេបែដែលជាម្ដាយនឹងបានផ្លាស់ប្ដូរទីលំនៅពីផ្ទះរបស់រ៉ូនីនទៅផ្ទះរបស់ដូនីនវិញហើយបានចាប់ផ្ដើមធ្វើការប្រមូលប្រាក់ដោយខ្លួនឯងរួចក៏បានរកគ្រួសារចែកនឹងដោយខ្លួនឯងដោយមិនចាំបាច់ពឹងពាក់ប៉ូលីសបើយើងក្រឡេកទៅមើលម៉ារីយ៉ាចែកប្អូនស្រីរបស់ដូនីននៅតែសួរខ្លួនឯងថាតើការយកច្រឡំដ៏សំខាន់ហើយធំបែបនេះអាចកើតឡើងបានយ៉ាងដូចម្ដេចអ្វីដែលកាន់តែហួសចិត្តជាងនេះទៅទៀតបន្ទាប់ពីប្រហែលខែបន្ទាប់មកនៅពេលដែលគ្រួសាររបស់រ៉ូនីននឹងទៅសួរការស៊ើបអង្កេតដែលកំពុងដំណើរការនឹងចង់សួរថាវាដំណើរការយ៉ាងដូចម្ដេចហើយប៉ូលីសក៏បាននិយាយថាខ្ញុំគិតថាខ្ញុំនឹងមិនដឹងថាប៉ូលីសកំពុងតែនិយាយខ្ញុំគិតថាពួកគេត្រូវបានរកឃើញហើយប៉ុន្តែគ្រួសាររបស់រ៉ូនីនហ្នឹងនិយាយថាទេដូច្នេះក្រុមប៉ូលីសក៏បានបើកករណីមួយនេះឡើងវិញដូច្នេះមានន័យបែបម៉េចបានមានន័យបែបថាប៉ូលីសបានបញ្ឈប់ការស្វែងរករបស់គ្រួសារចែកតាំងពីពេលដែលចេញសារព័ត៌មានថាបានរកឃើញហើយដោយដែលអ្នកនរគ្នាដឹងហើយសារព័ត៌មានដែលបានចេញនោះគឺជាសារព័ត៌មានដែលคล้ายៗឬក៏បានភ័ន្តច្រឡំជាមួយពាក្យឪពុកដែលបាននិយាយថារកឃើញតែជាក់ស្ដែងមិនទាន់បានទាំងរកឃើញទាំងសាកសពរបស់គ្រួសារនោះឡើយអ្វីដែលគួរឲ្យកាន់តែហួសចិត្តជាងនេះទៅទៀតប៉ូលីសបានជឿទៅកាន់សារព័ត៌មានទាំងអស់នោះដោយមិនបានទេឬក៏អញ្ជើញក្រុមគ្រួសាររបស់គេមកបញ្ជាក់ឡើយតែប៉ូលីសកំពុងធ្វើការបែបម៉េចនេះហើយដែលជាចម្ងល់របស់គ្រួសារចែកតែម្ដងហើយអ្វីបានធ្វើការដោយខ្ជះខ្ជាយដែលបញ្ចូលចិត្តទុកដាក់បែបនេះរហូតមកដល់ខែតុលាឆ្នាំ1989ប៉ូលីសបានបើកករណីមួយនេះឡើងវិញបន្ទាប់ពីបានបិទរយៈពេលរហូតដល់2ខែណោះបិទដោយសារតែយល់ច្រឡំថាករណីមួយនេះគេបានរកឃើញគ្រួសាររបស់គេវិញហើយហើយមកនៅឆ្នាំនោះដដែលគ្រួសារគាត់មានអារម្មណ៍ថារំភើបរីករាយមែនទែនដោយសារតែទទួលបានឱកាសមួយនៅពេលដែលមានការប្រកាសថាទូរទស្សន៍ក្នុងប្រទេសកាណាដានឹងសហការគ្នាក្នុងការផលិតការសម្ដែងមួយនេះឡើងវិញនិយាយទៅនឹងធ្វើការព្រឹត្តនៅព្រឹត្តិការណ៍មុនពេលដែលគ្រួសារនេះបាត់ខ្លួនឡើងវិញដើម្បីឲ្យអ្នកទាំងអស់គ្នានៅចិត្តហ្នឹងឬក៏ដែលបានទស្សនាវីដេអូមួយហ្នឹងយល់ពីការដែលធ្វើយ៉ាងម៉េចបានបាត់ខ្លួនចេញទៅយ៉ាងស្រួលៗបែបនេះតែភាពយន្តរបស់រឿងក្តីមួយនេះត្រូវបានគេធ្វើឡើងបែបខ្លីៗបែប short film ឯដែលផ្សាយឡើងនៅក្នុងទូរទស្សន៍មួយដែលមានឈ្មោះថា CK PGTV រយៈពេល3សប្តាហ៍នៅក្នុងរដូវកាលស្លឹកឈើជ្រុះក្នុងឆ្នាំ1990និងម្ដងទៀតនៅក្នុងរដូវទាខរដូវនៅឆ្នាំ1991ទៅមួយឆ្នាំតែវាគឺជារឿងដែលគួរឲ្យសោកស្ដាយទៅវិញដោយសារតែបណ្ដាញទូរទស្សន៍នោះមិនទទួលបានសញ្ញាឬក៏ដំណឹងពីគ្រួសារចែកឡើយដែលទទួលថាការបាត់បង់គ្រួសារមួយនេះដូចជាវាបាត់ទៅដោយអត់ដឹងមិនសល់បានអញ្ចឹងអ្វីដែលកាន់តែគួរតែចម្លែកជាងនឹងទៅទៀតគឺមានមន្ត្រីខ្លះគាត់ដឹងពីព័ត៌មានថាព័ត៌មានមួយហ្នឹងអាចនឹងមានអីជួយដល់ការស៊ើបក្តីមួយហ្នឹងប៉ុន្តែគាត់អត់ជួយបង្ហាញឬអត់ជួយប្រាប់ទេតែក៏មានពាក្យចាំរាមមកនិយាយថាមកវិបរំអ្នកហ្នឹងអត់ហ៊ាននិយាយដោយសារតែខ្លាចមានអ្នកគំរាមឬក៏ខ្លាចគេធ្វើបាបអីចឹងទៅបំផាយអារម្មណ៍អ្នកនរគ្នាទៅមើលការស្រាវជ្រាវមួយរបស់សហគមន៍ជនជាតិដើមដែលត្រូវគេបានរំលោភបំពានសិទ្ធិមនុស្សអ្នកនរគ្នាមិនមែនអំពីប្រជាពលរដ្ឋធម្មតាទៅកាន់ជនជាតិដើមនោះទេគឺអំពីប៉ូលីសកាណាដាផ្ទាល់ហ្នឹងទៅកាន់ជនជាតិដើមតែម្ដងហើយអ្វីដែលកាន់តែពិសេសទៀតគឺនៅក្នុងទីក្រុងព្រិនចនហ្នឹងគឺជាឧទាហរណ៍ច្រើនបំផុតនិយាយទៅគឺជាករណីច្រើនបំផុតដែលប៉ូលីសកាណាដាធ្វើបាបជនជាតិដើមហ្នឹងហើយហេតុអ្វីខ្ញុំយកការស្រាវជ្រាវមួយហ្នឹងមកតាក់ទងមួយគ្រឿងក្តីរបស់យើងដែរវាតាក់ទងដល់គ្នាគឺប្រតិករឡាគ្នាខ្លាំងមែនតើព្រោះមន្ត្រីដែលខ្ញុំនិយាយខាងលើថាដឹងរឿងក្តីប៉ុន្តែមិនអាចនិយាយបានហ្នឹងគឺគាត់ជាជនជាតិដើមដោយសារតែគាត់ជាជនជាតិដើមហ្នឹងមិនគាត់អត់ហ៊ាននិយាយព្រោះខ្លាចប៉ូលីសកាណាដាធ្វើបាបឬក៏គម្រាមគាត់ចឹងទៅណាអ្នកនរគ្នារឿងហ្នឹងវាចាប់ប៉ុណ្ណឹងអ្នកនរគ្នាគឺគម្រាមកំហែងទៅដល់គ្រួសារហ្នឹងទៀតថាហ៊ានតែទៅរកអ្នកសារព័ត៌មានឲ្យជួយផ្សាយហ្នឹងណាប៉ូលីសដែលកំពុងស៊ើបរឿងក្តីហ្នឹងដឹងរឿងប៉ុណ្ណាគឺអត់ចូលដំណឹងទៅកាន់មេបែដែលជាគ្រួសារដែលបាត់ខ្លួនហ្នឹងទេចាប់ពីពេលនោះទៅគ្រប់សារព័ត៌មានគ្រប់ទូរទស្សន៍គ្រប់អ្នកនិយាយតមកគ្នាទាំងអស់គឺស្ងាត់អស់រលីងទៅលេងមានអ្នកនឹកឃើញអំពីរឿងក្តីមួយហ្នឹងថាវាដល់ណាដល់ណីគេលេងខ្វល់ណាដល់ពេលហ្នឹងរហូតមកដល់ព្រឹកថ្ងៃអាទិត្យទី28ខែមករាឆ្នាំ1996មានការទូរស័ព្ទពីចលនាមួយទៅកាន់ប៉ូលីសជាតិដែរប៉ូលីសហ្នឹងគឺប៉ូលីស RCMP ដែលខ្ញុំនិយាយពីលើហ្នឹងអ្នកគ្នាប៉ូលីសជាតិហ្នឹងដែលតែទូរស័ព្ទមកហ្នឹងវាតាក់ទងនឹងការបាត់ខ្លួនរបស់ចែកហ្នឹងហើយតែពេលអ្នកស៊ើបអង្កេតតាមដានការហៅមួយហ្នឹងគឺវាអត់តាមដានអត់បានណាហើយប៉ុន្តែគឺប៉ូលីសបានអំពាវនាវឲ្យអ្នកទូទាំងខេត្តហ្នឹងបើដឹងឬក៏ដឹងអំពីបរំអ្នកហ្នឹងឲ្យទេទូរស័ព្ទមួយហ្នឹង
ទេត្រឡប់មកវិញជាប្រញាប់គួរឲ្យសោកស្ដាយគឺអាប៉ែដែលទេមកចំណាំមកហ្នឹងឯងគឺអត់ទេមកវិញទេដូច្នេះពួកគេបានបញ្ចេញការថតសម្លេងនៅពេលដែលឆ្លងឆ្លើយគ្នាប្រហែលវិនាទីហ្នឹងទៅជាសាធារណៈហើយក៏មានមន្ត្រីម្នាក់បានមកនិយាយថាពួកយើងនឹងមិនធ្វើអ្វីឲ្យលើសលប់នោះទេប្រសិនបើវាមិនគួរឲ្យជឿទុកចិត្តនិយាយទៅក៏ចង់មានន័យថាការទេមកប្រហែលនាទីហ្នឹងអត់អាចយកទុកចិត្តបានទេគាត់ថាប៉ុណ្ណឹងយើងជ្រួលជ្រើមចង់ទៅស៊ើបរឿងក្តីនឹងម្ដងទៀតណាប្រជាពលរដ្ឋណាអ្នកគ្នាបាតកម្មខ្លាំងមែនតើបាននិយាយឬក៏បានសួរទៅកម្មមន្ត្រីម្នាក់ដែលបាននិយាយអញ្ចឹងថាហើយបែបបាននិយាយចាត់ទុកថាការទេសម្រាប់ខ្លីបែបហ្នឹងមិនគួរឲ្យទុកចិត្តបានតែមានហេតុផលអ្វីមកបញ្ជាក់ហើយក៏មកអះអាងថាហ្នឹងមិនអាចទុកចិត្តបានមន្ត្រីហ្នឹងក៏មានចការចេញកណ្ដាស់លាលាអសរអញ្ចឹងមកបោហោហែមករៀបរាប់ថាហេតុផលអីគេខ្លះអញ្ចឹងឥឡូវខ្ញុំអាននៅអ្នកគ្នាស្ដាប់ទី1ការហៅនេះធ្វើឡើងនៅចិត្តកន្លែងដែលគ្រួសារចែកហ្នឹងត្រូវបានបាត់ខ្លួនមែនទី2នៅតំបន់នោះមានកម្មករប្រៃឈើច្រើនទី3មានវិធីជប់លៀងមួយដែលកំពុងកើតឡើងនៅកន្លែងនោះហើយត្រូវបានគេថាអាចនឹងច្រឡំទេមកអញ្ចឹងទៅហើយទី4សំខាន់បំផុតគឺពួកគេមិនមានអ្វីផ្សេងទៀតដើម្បីតាមដានទេយូរទៅប្រទេសកាណាដាក្រសម្បីតែតាខ្សែទូរស័ព្ទមួយក៏អត់បានដែរអ្នកនរគ្នាអញ្ចឹងគេយកហេតុផលអញ្ចឹងមកនិយាយដល់ពេលចុងក្រោយប៉ូលីសបាននិយាយថាមិននិយាយកាត់សន្និដ្ឋានហ្មងសន្និដ្ឋានថាបើមានគ្រោះថ្នាក់ពិតប្រាកដមែនណាសាកសពក៏ដូចជាមនុស្សដែលនៅទីហ្នឹងគេនឹងរកឃើញហើយតែនេះគេរកអត់ឃើញផងមិនន័យថាអត់មានបញ្ហាអីទេគ្រាន់តែគេចង់រត់គេចតែប៉ុណ្ណឹងចែកគ្រួសារចែកហ្នឹងរត់គេចយ៉ាងណាមិញខាងប្រជាពលរដ្ឋបាតកម្មខ្លាំងមែនតើសម្បីតែខាងកាសែតខ្លះក៏បាននិយាយឲ្យជួយខំប្រឹងរតែប៉ូលីសនៅតែខំនិយាយអស់អាងដដែលថាខាងប៉ូលីសចាប់ទុកថារឿងក្តីនេះវាអាកំបាំងខ្លាំងបំផុតដោយសារតែខាងចលនាមកមិនសោះដានអ្វីទាំងអស់តែយ៉ាងណាដំរីជើង4នៅតែមាន plot នៅតែគ្នាអ្នកគ្នារហូតមកដល់គេឃើញផ្នែកមួយដែលសំខាន់ខ្លាំងមែនទែនដែលគេផ្លេចនឹងមើលឬក៏បានចាប់អារម្មណ៍ណាព្រោះនៅពេលនោះគេបានរកឃើញកូនសោមួយទៀតនៃរឿងក្តីមួយដែលភ្ជាប់រឿងក្តីទាំងមូលឲ្យវាកែប្រែ360ដឺក្រេគឺគេមិនបានតែរករកផ្លូវមួយដែលមានឈ្មោះថា Highway 16អញ្ចឹងយើងនឹងនិយាយរឿងក្តីមួយនេះទៅកាន់ Highway 16ទៀតប៉ុន្តែបើយើងយកអ្វីៗទាំងអស់ដែលយើងដឹងអំពីរបៀបដែលស្ថាប័នតុលាការនិងស្ថាប័នប៉ូលីសដោះស្រាយពីករណីមនុស្សជនជាតិដើមបាត់ខ្លួននិងត្រូវសម្លាប់នេះអ្វីៗដែលយើងដឹងអំពីមនុស្សដែលបានបាត់ខ្លួនតាមរយៈ Highway 16និងការព្រួយបារម្ភជាច្រើនពីអ្នកជំនាញអំពីឃាតករ serial killer អាចកំពុងប្រតិបត្តិការនៅទីនោះមនុស្សជាច្រើនតែងតែត្រឡប់មកសួរសំណួរដដែលថាតែគ្រួសារចែកបានជួបនរណាគេនៅយប់នោះនេះហើយជាចំណុចល្អឬក៏ជាដើមចោលមួយដើម្បីត្រឡប់ទៅពិចារណាពីសតវត្សទី90អំពីមុខរបរដែលគេច្រើនឃើញក្នុងឃាតករ serial killer តែម្ដងគេស្រាវជ្រាវដើម្បីចង់ដឹងថា serial killer ជាធ្វើការអីគេនៅពេលដែលអត់សម្លាប់មនុស្សសំណួរដែលគេបានសួរនឹងគឺបានឆ្លើយដោយសារតែគេស្រាវជ្រាវឃើញថាអ្នកបើកឡានដឹកទំនិញឬក៏ truck driver នឹងត្រូវបានគេទទួលស្គាល់ថាជាមុខរបរដែលស្ថិតក្នុងចំណោមថ្នាក់លេខ3ក្នុងចំណោមឃាតករដែល serial killer ទាំងអស់ដែលពេលទំនាក់នឹងធ្វើអីគឺគេធ្វើការងារ truck driver ឬក៏អ្នកបើកឡានដឹកទំនិញធំៗមកហើយអ្វីដែលកាន់តែគួរឲ្យខ្លាចទៅទៀតគឺចំណាប់ថ្នាក់លេខ1និងលេខ2គឺជាមុខរបរដែលជាមុខរបរអ្នកថែទាំនិងរក្សាដើមឈើនិងមួយទៀតជាកម្មករព្រៃឈើនឹងតែម្ដងអ្នកនរគ្នាមិនចម្លែកទេក៏ព្រោះតែមុខរបរទាំងអស់នេះទាំង3ខាងលើនេះគឺជាមុខរបរដែលអាចឆ្លាតបានអត់នៅមួយកន្លែងអញ្ចឹង serial killer គាត់មានអារម្មណ៍ថាកន្លែងណាគាត់អាចធ្វើប្រតិបត្តិការសម្រាប់បានគឺគាត់ការងារនឹងចាប់ចំណាត់ថ្នាក់គឺជាការងារដែល serial killer ធ្វើច្រើនដូចគ្នាសរុបន័យមកវិញមានន័យថាពួកគេប្រើរឿងឬល្បិចមួយដើម្បីបញ្ឆោតឲ្យជនរងគ្រោះឲ្យជឿដូចជាផ្ដាល់ជូននៅជិះឡានឥតគិតថ្លៃឬលុយឬអ្វីៗគ្រប់យ៉ាងដែលគេមិនរំពឹងឬក៏មិនដែលគិតថាម្នាក់នឹងច្រឡំដល់ថ្នាក់ហ្នឹងដោយក្នុងរឿងហ្នឹងចែកកំពុងតែខ្វះខាតហើយមានបរិបម្នាក់មកជួយទាំងគ្រួសារតែម្ដងអញ្ចឹងវាបើយើងយកការស្រាវជ្រាវទាំងអស់អំបែងមិញយកមកគិតវិញខ្ញុំមិនសួរបានទេថាតើវាគឺជារឿងដែលចៃដន្យមែនទេដែលបរិសុទ្ធចម្លែកម្នាក់បានទៅកាន់បារមួយនៅក្នុងទីក្រុងនោះតែម្ដងដែលគ្មាននរណាម្នាក់សម្បីតែស្គាល់គាត់សោះតើវាគឺជារឿងចៃដន្យមែនទេដែលបារនោះនៅជិតផ្លូវ Highway 16ហ្នឹងជិះត្រឹមតែ30វិនាទីដល់កន្លែងផ្លូវហ្នឹងហើយមានរឿងមួយទៀតដែលយើងត្រូវនិយាយសម្បីតែកន្លែងការងារក៏អត់ដឹងនៅណាទីតាំងការងារក៏ដឹងនរណាសម្បីតែសាក្សីក៏មិនមានអ្នកគេដឹងដែរហើយអ្វីដែលហួសចិត្តទៀតអ្នកកាប់ព្រៃឈើឬក៏ជាកម្មករព្រៃឈើនឹងហួសចិត្តដោយសារតែមានកន្លែងថែទាំកុមារនៅក្នុងកន្លែងកាប់ឈើទៀតតើវាអាចកើតឡើងបានយ៉ាងដូចម្ដេចហើយវាមានភាគរយប៉ុន្មានដែលការងារនេះវាប៉ັດប្រកបហើយចុះបើវាប៉ັດប្រកបមែនតើមនុស្សប្រភេទណាដែលអាចកុហកមនុស្សជាច្រើនក្នុងរយៈពេលតែប៉ុន្មានម៉ោងដោយមិនបង្ហាញអ្វីសោះមានមនុស្សជាច្រើនបាននិយាយថាបរិសុទ្ធម្នាក់នេះជាមនុស្សដែលមានទំនុកចិត្តខ្ពស់ឬក៏ confident ហើយនឹងមួយទៀតអាចនឹងមានបទពិសោធន៍ខាងនឹងច្រើនប៉ុន្តែការកុហកមិនមែនមានន័យថា
គាត់មិនមែនជាកម្មករប្រៃឈើមែននោះទេដោយទៅវិញការដែលគាត់បញ្ឆោតឲ្យរ៉ូនីហ្នឹងដែលមានបទពិសោធន៍ក្នុងវិស័យមួយនេះដូចគ្នាដែរបង្ហាញថាគាត់មិនមែនជាអ្នកដែលកុហកអីទេអញ្ចឹងគេនៅក្នុងវិស័យមួយហ្នឹងដែរមើលអត់ដឹងថាគាត់កុហកឬមិនកុហកទេអញ្ចឹងអាប៉ែហ្នឹងកុហកឲ្យដូចជាប៉យើងក៏លេខទៅមើលព័ត៌មានទូចមួយក្នុងឯកសារចាស់ដែលនៅក្នុងស្លាកកៅអៅរបស់បរិមម្នាក់នោះដែលនិយាយជាមួយចែកហ្នឹងណាមានស្លាកសញ្ញាក្រុមហ៊ុនគ្រប់កងឧបករណ៍ប្រៃឈើពិតប្រាកដមែនបាទនេះជាការប៉ិតនោះមានន័យថាគាត់ប្រហែលជាមិនបានកុហកអំពីការងាររបស់ពួកគាត់ឡើយហើយបើដូច្នេះមែនណាតើមានន័យថាមិនមានន័យថាការងារនោះមែនឬក៏មិនមែនឥឡូវហ្នឹងតែបើគាត់កុហកមែនណាគាត់និយាយអំពីមុខរបររបស់គាត់នៅកន្លែងសាធារណៈហ្នឹងអត់ខ្លាចអីទេមិនមែនអត់ខ្លាចហានិភ័យអីទេដោយសារតែការកាប់ឈើនោះមិនមែនជាការងារដែលស្របច្បាប់ទេតែក៏មានអ្នកនិយាយច្រើនដែរថាប្រហែលអ្វីដែលធ្វើឲ្យគាត់គេចផុតពីគ្រោះថ្នាក់មួយនេះមិនមែនជាក្បាច់ដែលគាត់ឆ្លាតទេឬក៏សម្ញារបស់គាត់ទេតែដោយសារតែស្ថាប័នប៉ូលីសនិងស្ថាប័នពាក់ព័ន្ធគឺមិនយកចិត្តទុកដាក់អំពីរឿងក្តីមួយនេះតទៅសោះរឿងក្តីមួយនេះមានការឆ្លុះប្រកែកវែងញែកជាច្រើនក្នុងបណ្ដាញសង្គមហើយក៏មានមនុស្សខ្លះបាននិយាយថាបរិបទអចលនមឹកនោះមិនមែនតាក់ទងអីនឹងការដែលឲ្យគេទៅធ្វើការងារទេអត់មានតាក់ទងអីតទៅសោះតែបើអញ្ចឹងមែនហើយអ្វីមិនក៏មិនចេញមករកភាពស្អាតស្អំឲ្យឈ្មោះរបស់គាត់វិញហើយអ្វីមិនគាត់នៅសង្ងំឲ្យគេគិតច្រើនខ្វល់ខ្វាយពីរឿងមួយនឹងដល់ថ្នាក់ហ្នឹងណៃមួយនេះងាកធ្វើឲ្យមនុស្សជាច្រើនច្របូកច្របល់ហើយព្រោះតែគ្មានកន្លែងណាកើតហេតុច្បាស់លាស់គ្មានទ្រឹស្ដីណាមួយដែលអាចបដិសេធបានអំពីរឿងក្តីមួយនឹងសោះអញ្ចឹងយើងទាំងអស់គ្នាអាចនឹងមិនដឹងពីរឿងក្តីមួយនឹងថាវានឹងទៅជាបែបណាឡើយដល់ច្រើនឆ្នាំកន្លងផុតទៅប៉ូលីសមិនអាចរកឃើញសូម្បីតែសាកសពរបស់គ្រួសារចែកនោះឡើយមានព័ត៌មានជាច្រើនបាននិយាយថាពួកគេត្រូវបានបញ្ចុះនៅកន្លែងនេះកន្លែងនោះកន្លែងនេះកន្លែងនោះប៉ូលីសក៏បានជិះរកតាមនឹងដែរប៉ុន្តែរកអត់ឃើញសូម្បីតែសាកសពនៃក្រុងឆ្អឹងសោះការបាត់ខ្លួនរបស់គ្រួសាររបស់គេបានកន្លងផុតទៅរហូតដល់34ឆ្នាំតាំងពីពួកគេត្រូវបានបាត់ខ្លួននោះអ្នកទាំងអស់គ្នាគិតមើល34ឆ្នាំនេះគឺជាពេលវេលាមួយយូរណាស់សម្រាប់គ្រួសាររបស់ពួកគេចំពោះម៉ារីយ៉ាប្អូនស្រីរបស់ដូននីនបាននិយាយថាខ្ញុំមិនអាចបំភ្លេចពួកគេបានទេមានមនុស្សជាច្រើនឲ្យខ្ញុំបំភ្លេចពួកគេតែខ្ញុំមិនបំភ្លេចបែបម៉េចស្លាប់ឲ្យឃើញសាកសពរស់ឲ្យឃើញមនុស្សតែនេះមិនឃើញអ្វីទាំងអស់ឲ្យខ្ញុំធ្វើបែបម៉េចគាត់និយាយពោពេញទៅដោយទុក្ខសោកហើយទឹកធ្មេញហូរមកដូចគ្នាអ្នកទាំងអស់គ្នាចំពោះខាងប៉ូលីសវិញក៏បាននិយាយថាប៉ូលីស RCMP របស់ប៉ូលីសជាតិហ្នឹងអ្នកទាំងអស់គ្នាក៏បានប្រាប់ថាប្រហែលជាមិនមានយុត្តិធម៌ឡើយសម្រាប់រឿងក្តីមួយនេះប៉ុន្តែសម្រាប់ម៉ារីយ៉ានាងជឿថាការពិតនៅតែជាការពិតចាស់អ្នកទាំងអស់គ្នាវិញដឹងរឿងអ្វីកើតឡើងទៅលើគ្រួសារចែកទេខ្ញុំក៏អត់ដឹងដូចគ្នាប៉ុន្តែមាននរណាម្នាក់អាចនឹងដឹងហើយនរណាម្នាក់នោះអាចនៅក្នុងវីដេអូនេះនៅឡើយទេបើអ្នកទាំងអស់គ្នាដឹងពីការបាត់ខ្លួនរបស់គ្រួសារចែកសូមតាក់ទងទៅកាន់ Print Jot RCMP ឬក៏អ្នកមិនចង់បង្ហាញអត្តសញ្ញាណរបស់ខ្លួនឯងអ្នកអាចតាក់ទងទៅកាន់ Crime Stopping Canada ឬក៏ Crime Stopping បានសូមអរគុណអ្នកទាំងអស់គ្នាសម្រាប់ការចំណាយពេលដ៏មានតម្លៃរបស់អ្នកទាំងអស់គ្នាមកស្ដាប់រឿងក្តីមួយនេះពីដើមរហូតមកដល់ចប់ដូច្នេះខ្ញុំបាទ Last Voice សូមអរគុណនិងសូមគោរពលាបាយបាយ